ិតជាអស្ចារ្យរចនាបថប្រណិតកម្រិតខ្ពស់សតវត្សទី21នៃទីក្រុងរណបថ្មីមាននៅក្នុងទឹកដីបូរី The Flora The Flora មានលក់គេហដ្ឋានដ៏ល្អប្រណិតនិងសម្បូរបែប Villa Queen រចនាបថប្រណិតកម្រិតខ្ពស់នៃត្រកូលអភិជន Villa ផ្លោះល្អហួសពីការរំពឹងទុក Villa កូនកាត់និង Shop House ដែលអាចធ្វើជាការិយាល័យនិងប្រកបអាជីវកម្មបានអមដោយមជ្ឈមណ្ឌលពាណិជ្ជកម្ម The Plaza ក្លឹបហាត់ប្រាណនិងអាងហែលទឹកឬ Flora ប្រណិតភាពក្នុងការរស់នៅ។